ស្វាគមន៍មកកាន់ Channel ផ្លូវការរបស់ខ្ញុំបាទឡាំឡាយចុងបិចអង្គរថ្ងៃនេះគឺជាវីដេអូទី1ដែលខ្ញុំសូមណែនាំក៏ដូចជាសូមបង្ហាញខ្លួនថានេះគឺជាទំព័រថ្មីមួយរបស់ខ្ញុំបាទដែលនឹងចូលនៅក្នុងការចែករំលែកចំណេះដឹងពាក់ព័ន្ធជាមួយនឹងភូមិសាស្ត្រនយោបាយកម្ពុជាថៃថ្មីថ្មីនេះពាក់ព័ន្ធជាមួយនឹងចំណេះដឹងទូទៅពាក់ព័ន្ធជាមួយនឹងភាជនៈដឹកនាំក៏ដូចជាពាក់ព័ន្ធជាមួយនឹងការអប់រំគូបញ្ជាក់ផងដែរថាខ្ញុំបាទឡាំឡាយគឺជាអ្នកសរសេរសភៅដែលបងប្អូនបានស្គាល់ហើយក៏ជាអ្នកដឹកនាំស្ថាប័នមួយចំនួនដែលខ្ញុំអាចចែកម្លែកបងប្អូនបន្តបន្តទៅទៀតហើយក៏ជាមនុស្សម្នាក់ដែលស្រឡាញ់ការចូលរួមនៅក្នុងការអភិវឌ្ឍសង្គមដូច្នេះហើយ Channel YouTube នេះសូមបងប្អូនចាត់ទុកថាជាមិត្តភ័ក្តិថាជាពួកម៉ាកថាជាមនុស្សដែលជាទីទុកចិត្តបានអាចស្ដាប់បានដោយខ្ញុំនឹងចែករំលែកនៅក្នុងរូបភាពមួយជាវិជ្ជមានហើយកណ្ដាលឲ្យបងប្អូនបានថ្លឹងថ្លែងនិងគិតពិចារណាដូច្នេះខ្ញុំមានតែប៉ុណ្នេះហើយយើងនឹងផ្សាយនៅមួយសប្តាហ៍តែ3ថ្ងៃទេទី1ថ្ងៃច័ន្ទម៉ោង8នាទីយប់ទី2ថ្ងៃពុធម៉ោង8នាទីយប់ហើយទី3ថ្ងៃសៅរ៍នៅម៉ោង8នាទីយប់ដូចគ្នាដែរដូច្នេះបងប្អូនកុំភ្លេច Subscribe ម្នាក់មួយហើយ comment ចូលរួមមតិយោបល់ផ្សេងៗពីខ្ញុំបាទឡាំឡាយចុងវិចអង្គរជំរាបលាបងប្អូនត្រឹមតែប៉ុណ្នេះ។